ចុយទីអាហីគេស៊ីមីហលកប់កប់ជួយណែស៊ីឲ្យមានឡាកោហ្នឹងអូខេជួយស្អាងមកពូតាំងអ៊ីណូម៉ូកាក៏ fuck you ពូតាំងអ៊ីណូម៉ូទីគេហ៎មានខោទីគេណាកៃបើទីហ្នឹងអេស៊ីមីហៅសួរណាគេបើទីកាកាហ្នឹងអត់ដឹងអីអីស្បាយទៅប្រមីអត់ព្រើប្រអូមកទៀតអ្ហ៎បាអើយបត់សាតែក្លោស្លីបអីម៉ែអើយម៉ែចុយជើងអាអ្នកដួលទៅព្រើមចុយម៉ែចុយចិត្តបងទីចុយម៉ែខ្ញុំដួលចែកអាំងគេតែងជក់មើលឡាយពួកបងទីចុយអឺគេលូតហើយលូតហើយអត់មានទេអត់មានតែថាំសនលូតតើគេណាណាគេគប់ស្មោកអាជួយខ្ញុំខ្ញុំកាន់ស្នប់ផងផងកាន់អីកាន់អាចាំជួយងប់ស៊ីមីអាខ្វល់អាអូណូឡូទៀងអូចុយអឺមកចុយទៀតសុភីអេបុកឯងណាយល់ទេអើយមួយទៀតមកបុកឯងបុកហ្នឹងហើយអត់ជួយមើលមើលលូសិនអឺជួយមកលោកអត់ចង់ខ្ញុំក៏បងទីមួយជួយអាបុកឯងឯងខំជួយបាញ់ហ្នឹងមិនអញ្ចឹងក៏ចោលយល់ទេខប់ MG ខប់ឯងតែគេយកយកចាក់ខប់ MG ឯងលេងស្នប់ស៊ីមីតបអើយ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 អេដាក់ខ្ញុំបាយក្បាលស៊ីមីតស៊ីមីតើណាយេរវីអមអត់នេះនេះយេរវីអមមាន AWM អត់អោយអត់អោយខ្ញុំមកហើយខ្ញុំមកទៅវិញនៅមានអីគេអីតើ AWM ខ្ញុំលេងមកខ្ញុំសាហាវអត់ដឹងទេមិញទៅបាក់ខ្ញុំមកទៅពីមកអឺដូចមកបើមកមកអីគេអូអាយឡែនទៀត AWM ឡូចយមកអញអើយមិនចាញ់យ៉ៃខេរីទៅមិញ AWM អូមកអីមែនថ្ងៃអឺកុំមកទៅវិញអត់ហើយលត់មីសិនចាំលត់ហើយចាំអត់អឺបុនមកពីដឹងណាចាំតែទៅហៅឲ្យស៊ីចាំតែខ្ញុំរៀមនេះចុយម៉ែយកចានទុកហ្នឹងទៅហៅឲ្យស៊ីតិចនុន
ថ្ងៃទៅហ្មងអាចមកទៅដែរផេមកទៅដល់ពីឯហ្នឹងមួយម្នីមួយនេះជួយគ្នាបាទនៅកោះកឡោមក10ពូជអូយគាត់ទៅញ៉ាំមែនលុយណាញ៉ាំទៀតមិនទៅទេអូទៅមើលញ៉ាំមានមើលអូចុះដល់ប៉ាអូខេទៅហាមានមែនទេល្អឲ្យចូលខែ5មកថនេះដាក់ខំហ្នឹងឯងដាក់ហ្នឹងនេះអាចចូលខែ6សួរមើល baby ខ្ជួរដាក់យ៉ៃមើល baby ខ្ជួរដាក់ណាមកខាងនេះមើលសួរមើល baby ខ្ជួរដាក់ហ៎អាចគេឃើញមកអងណែលោកចាំណែគេថាមកអើខ្ជួរដាក់អើអត់ចង់យូរចាំតិចចាំតិចគេយ៉ាងយ៉ាងលេងកែមកខ្ញុំបាញ់នឹងខ້ອຍខ្នងឯណែយល់ណែទៅបាញ់បាញ់ហីតិចបាញ់កែមកមកអឺយូរដែរយូរដែរ Yes Yes me មកអឺមកណាมาครับใครเด้พี่เมาอ่ะเทียนจ้องเหยท่าเคยมื้อเว้ยนี่หนูไปไหนพี่มื้อนั่นน่ะบ่เคยโหกะมื้อកាក់ប្រូទេអូនស៊ីអាយអើយអើយអើយតាមមកញ៉ៃតាមមកញ៉ៃសុបតោះមានទេវណ្ណាអូនស៊ីអើយអូនបោះសោះអាយបោះទីនេះយ៉ាំឯណាមកឆោចង់ចូលខាងខាងមកអង្គ្រក់អញ្ចឹងមកអើចោកូនណែប្រោកូនអីប្អូនប៉ាអាណាមានកូនអាយុប៉ុណ្ណឹងអាយឡាប់យូអមសុភីសាំចុយមកអាយស្អីយកមានអីបាញ់អញ្ចឹងយកអាកាក្លាប់បីក្បាលតិចអត់ស្អីបាញ់អាកាទេឥឡូវសាំចុយមកយល់នោះអីអានអីអាកាឯងឯអាកាមានឲ្យមានអីគេគុន4អាកាមានអីគេគុន4ស្រែណែនសឥឡូវឲ្យមើលគុន4សិនមកអញ្ចឹងគុន4ស្រែណែនសនេះតម្លែឲ្យមើលហ្មងណែមើលបាញ់ឲ្យមើលបាញ់ស្ដាប់ក្បាលសាំចុយមកសុភីសុភីឯងចាំលែបាញ់បងមួយមើលណែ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 លែមកលែមកណែណាប់អូខេលែមុនមកណែសាឡែនចុយឯងយកបាញ់បាញ់ដាក់ថៃឡែនឯងសាឡែនគ្រាប់បាញ់បាញ់ដាក់ថៃឡែនចង់ដាក់សាឡែននោះអីគេសាឡែនប៉ាព្រេងណោះបងសុភីមិនសុភីតប៉ាណាតាអីអេអមអូនផៅណាប
អូយបាទធ្វើឲ្យទេវាអើឲ្យមកចាំមើលគេបាញ់ញ៉ាំមើលពីនោះឯងតែស្ញាប់ហ៎យាយច្រើនជួយមកផ្ងាជើងទៅលើបាញ់បោះទៅត្រូវហ្នឹងបាញ់បោះណាមកចូលក្រាំងមកបាញ់បោះទៅត្រូវតែបាញ់មនុស្សត្រូវអើយល់ហើយឲ្យ AWM មនុស្សខុសទៀតបាញ់បោះទៅត្រូវតែគេបាញ់មនុស្សត្រូវអើយបាទណាសើបោះជួយខ្ញុំមើល line ខ្លួនឯងឃើញអត់ច្បាស់ទេ AWM នឹងអាចវាដូចឲ្យផែទៅឡូចុយនៅនៃលេងស្លូតតែអត់ស្លូតទេពីអីណាលើកអត់ជារីមួយសិនស្កាហាត់ប្រាណចុយខ្ញុំតម្លាក់ក្រាហ្វិកមកកាត់ទៅលេងហាយលេងហាយក្រាហ្វិកតែស្លានណាតែហាយដែរមកអត់ទៀតដាក់ហាយហើយដាក់អាខំគេណាស់ស្អីណាស់ cherry ផោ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 អាហ្នឹងកុំណាស់ផ្អែមមកវ៉ា cherry នឹងឆ្កែណែចាប់លោកឲ្យទីដាក់ហាងខាមហាងខាមណាអត់ទៅស៊ីតែបងធ្វើញ៉ាំអាយគាត់តាមមកហៅដល់ខ្ញុំបាទអត់យល់ឡើងមកទេតបម៉ែបាញ់គុំខំមកហើយណាខំចុយមកបាញ់ស្ងាប់ដៃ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 ស្ងាប់ច្បាស់ចុយមកដឹងទៅនៅសុខសុខស្រាប់តែមានអារម្មណ៍ចង់មានអារម្មណ៍ថាចង់អឺឡានមកបងមកឡានមកមែនអឺមកឡានហេ92ហេ92ជួយនឹងទៅពីហត់មកខាងនេះខ្ញុំខោវ៉ាហើយហត់មកចេញមកខាងនេះមកងាយអឺអែមតែថាមួយចិត្តអកាគីប៊ូតាំងអ៊ីណូមកាហេឡូមកទីចុយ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 អាណាគេបាញ់ខ្ញុំដាក់វាហើយកាកោកាកោកាកោអាជួយមួយអូចាំបងណាចាំចុយម៉ែគេមកបាញ់ងប់ចុយម៉ែហ៎គេទីលេងឡាយហ្នឹងមកមកពួចឡើយហេហេហេហាក់ខ្លៃមួយសិនចង់ម៉ៃស៊ីខ្ញុំអស់នេះអូចង់ម៉ៃខ្ញាំងអើយមិនខកណាស់អញបានលូតគេមកទៅលោកគេមកទៅលោកមកបាញ់ហ្នឹងស្មើរទៅយកខ្ញុំហ្នឹង
ខ្ញុំធ្វើគ្រូបាននិយាយមកអូខេខាងបោកគេក៏ដាក់ឈាមមកនោះជួយអូជួយអត់ដាក់ឈាមឯងទៅវិញនោះដាក់ហោះឈាមអត់មានឈាមបាយអត់មានឈាមបាញ់អត់ទៅវិញអូខ្ញុំទៅហៅនោះទៅគ្រូបានអូខេអត់ទេមើលមើលគេបាញ់ឲ្យច្បាស់អើយកាក់ឡាប់យូអូសុំគាត់ខ្លៃណាស់មកអត់មានទេមានមែនទៅខក់មែនអត់មានមែនដឹងមកបងអត់មានណាចောင်းមកយើងសោចុយម៉ានេះបាញ់ខ្លែងជួយមួយសិនស្នុបអីមានខ្លែងទេអូនដែរហ្នឹងមិញឲ្យឡែកខ្ញុំប៉ះអានេះដាច់ដាច់អាលុតកាមេរ៉ាសាមចុយម៉ាអត់អីលេងលេងញ៉ៃញ៉ៃចុយម៉ាស៊ីអដឹងស៊ីឡាយអដឹងឡាយអេចុយម៉ាអឺ ឯងចង់ចូលបាញ់ណែស្អីមកដល់ភ័យចយមកក្ដឹងមកខកលេ5បកឲ្យខ្លះប៉ាខ្ញុំមួយទេខ្ញុំតើ2ក្នុងហ្នឹងតាឯងមួយណាយកមួយទឹកបាញ់ជួយយកជួយបងទីដាក់បាទហេតុនេះហេតុសាំជួយមើលសំខាន់ណាស់ខ្ញុំហ្នឹងទេយកឡើងប៉ាមានកម្លាំងសែកពេញហើយប៉ាជួយសែកតែមួយអ្នកគ្នាមកឃ្លានពេកដល់សែកហ្នឹងស៊ីហើយជក់វ៉ាមួយកប់ផាប់ហាក់ដាក់ឈាមមកទៀតឡើយខាខាកាអ៊ីស្បែកមកពួនគេបើគេមិនចឹងមិញបលែងឲ្យងប់ហើយកាអ៊ីស្បែកទេយល់ទេមកស៊ីទីគេមិនទីជ័យមួយអត់ចេះឥឡូវបាញ់ហមឌឺទៀតទើយខូចមកមកអ៊ីស្បែកក៏ហើយទីគេវិញហើយពីបាយសើចុយអើយអាបាញ់ហមឌឺកាក់បាញ់គេច្រឡំដៃសោះគេលេងមែនតើបាញ់នេះឆ្នាំគេហ្នឹងឬយ៉ាគេហ្នឹងចុយអស់សាំងអូអត់ទៅអស់សាំងហើយបងនោះមានសាំង3ហើយហើយយើងចេះហ៎លេងមើលតកផ្លៃខ្ញុំមើលអីខ្ញុំចេះរឿងខ្ញុំតែមិនសិតខ្ញុំដាក់លេងឯងយើងដាក់លេងយល់អាខោនខ្ញុំខ្ញុំដាក់លេងណាលយគេអ่าលោកហ្នឹងលោកមកបងអើជប់លុយអើយកាន់ទៅបាយណាស់អូឯងមកឯងងាប់មកឯងក្លាប់
អាមែនមែនអត់ចឹងនិយាយលេងទេទីប៉ៃខ្ញុំទៀតមិនស្អាតតែឈីម៉ៃងាប់ហីលើឡានលើឡានមកគូលេងទៅប៉ែច្រើនណាស់វើយអូហាឡូហាឡូទេបងអើអើលេងប៉ែច្រើនចុញម៉ែមនុស្សចៃលេងចុញដល់ពេលបាញ់មែនតើដែរណាពួតកំណាហើយលេងមួយមើលបែសំចុញម៉ែអើយលេងចឹងសំរាប់ខ្ញុំសំចុញម៉ែនេះគេមកឲ្យមកស្តាគេមកចុយក៏ក្លែង20វើយអង្គរឯងមិនអាចបើណាអត់ខុសអីឡើយអូប៉ាក់ចុយចាំអីអស់ហ៎អត់ចុយហើយមិនបាញ់ណាកាលងំចុយម៉ាអាយម៉ាតាមពិតខ្ញុំធ្វើងាប់មកស៊ីអីអ្នកអស់នេះនោះមកនោះដាក់បកកែអូនេះគេមកបាត់នេះមិនកើតខ្លួនឯងថាគេនាំហើយអត់ទៅមកស្មាត់ឯងអាយឡាប់ពីអត់ពេលយើងងាប់ទៅហើយតាប៉ុនខ្ញុំងាប់ស្អីអីអត់ទេនោះណៃនិយាយគេគេហ្នឹងអត់ក៏បានទេតើខ្ទមយ៉ាងមកពីប្រលើមិនដឹងហើយហ្នឹងឲ្យម៉ែញ៉ាំច្អានជប់ញ៉ាំនិយាយខ្ទមស្អីយ៉ាងមើលនោះយ៉ាងដកកាមចុកបូនទីនេះលើឃើញអត់លើច្បាស់ហ្នឹងគេដល់លើឯងណារត់ទៅម៉ែកន្ទុយម៉ែអូយជួបប្រៃម្ដងមករនដងអូគេមើលកាក់ស្ទុបពីដែរសិនជួបប្រៃម្ដងអូខេចាំខំ2នាក់តែប៉ុណ្ណោះអូជួយបាញ់ឡងបាញ់ប្រូតេអីសើសើវិញយ៉ាលោកគេវិញអូខេអាឡាន់ទៅទួយម៉ែវាអាចទៅម៉ៃអស់បងងល់ហ្នឹងថាទៅខូវបានទៅខូវពីនដល់បានយ៉ាងណាទៅ
គ្រូម៉ាណាយកមាញ់ដែរបានថាហើយចយមកអឺយកអូដៃស្ដាប់ម៉ែណាម៉ែមកចាឡើងទៅក្លិនផុយដៃស្រាំសុននេះនោះណាជួបវេបអូអំឆៃតោះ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 មកវិញអ្នកទាំងអស់គ្នាតោះមកវិញហើយយ៉ាមកវិញហើយកែតោះខ្ញុំបាញ់សាហាវវិញអ្នកទាំងអស់គ្នាចុយម៉ែបាក់វ៉ែនតាបាញ់ទៀតចុយម៉ែដល់បាវភូមិហ្នឹងចុយម៉ែពីនោះមើលឡាយដល់បាញ់បាវភូមិចុះងាប់ខ្ញុំបើកឡាយខ្លួនឯងចុយម៉ែដឹងបាញ់មកភូមិហើយស្រើនេះចុយម៉ែអូប្រាប់មិនដាច់សោះហាចុយម៉ែអត់តាគេដឹងសង្ហាចុយម៉ែនេះអូបាទខំផ្លិចចុយសាម្នាក់មួយអ្នកធាងអស់គ្នាអត់ខានមកដូចស្មាចុយម៉ែមកស្ទៀវអាស្មាមកចុយម៉ែអត់អីបងទីជួយតែ like custom ទៅអូភ្លេចប្រាប់អ្នកអរគ្នាថ្ងៃស្អែកថ្ងៃអាទិត្យចឹងថ្ងៃស្អែកខ្ញុំ like custom ពេលព្រឹកម៉ោង8ម៉ោង9នេះខ្ញុំបើក custom ឲ្យអ្នកអរគ្នាខ្ញុំ like លេងម៉ោងហ្មងម៉ោង7ទេខ្ញុំ like លេង like លេងដល់ម៉ោង8 9នេះខ្ញុំបើក custom បើ custom ឲ្យគេលេង sport ហើយទុកនិយាយទៅអានោះ slow ចុយម៉ែសំបាយចុយម៉ែបងអូយប្រទីមកលោចុយម៉ែអូលេខមួយលកូនឯងណាគួយមើលស៊ីឆែកអីក៏លេខមួយណាអាយ៉ាលោកគេណាអាយ៉ាចុយម៉ែប្រាប់តាមុខលោចុយម៉ែអូជឿខ្ញុំកាប់រ៉ូណាល់ដូប្រាប់វ៉ែនតាមុខដូចខាត់ចែមចុយម៉ែសាហាវរបស់គេរ៉ូណាល់ដូដាក់កដាក្បាល2មក100គាត់ចុយម៉ែអូរ៉ូណាល់ដូអូដាក់បត់ដាក់បត់អារីមិចមួយទៅដាក់បត់អារីមិចមួយទៀតឡើងរមហ្មងដាក់អារីមិចឡើងរមហ្មងរ៉ូណាល់ដូច
យម៉ែខារីចយម៉ានេះព្រោះងប់ក្រោយគេស៊ីបាន5 kg គេអត់លេងទេប៉ា